បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទអ៊ំពូមីងបាទជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយថ្ងៃនេះបាទសម្រាប់ថ្ងៃនេះខ្ញុំបាទទៅបានរថយន្តថ្មីមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនដូចជាអ៊ំពូមីងនៅតាមរាជខេត្តរាជធានីដែលកំពុងតែស្វែងរកចង់ទិញទូជិះជាលក្ខណៈគ្រួសារបាទសម្រាប់បាទរថយន្តមួយគ្រឿងនេះគឺមានម៉ាក Honda CRV ឆ្នាំ97បាទពណ៌សម្បកអាឡឹកបាទឬក៏ពណ៌ស្លែបាទគឺស្រស់ស្អាតមែនទែនឡានមួយគ្រឿងនេះបាទខ្ញុំបានធ្វើការថត live លម្អិតដូចជាថត review បាទគ្រប់កលុកកលៀតជ្រុងជ្រោយបាទអំពីប្លុកម៉ាស៊ីនបាទដូចជាសាច់ដែកទឹកថ្នាំជូនអ៊ំលពូលមីងបងប្អូនបាទមើលច្បាស់តែម្ដងបាទមុនបងប្អូនបាទសម្រាប់ចិត្តឡើងមកមើលឡានផ្ទាល់បន្ថែមទៀតបាទអញ្ចឹងពុកម៉ែបងប្អូនបាទសូមចំណាយពេលបាទ4-5នាទីបាទអំពីតាមដានអំពីការថត live លម្អិតជាមួយខ្ញុំបាទបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំបាទបាទចំនួន4-5នាទីបាទសម្រាប់បងប្អូនពុកម៉ែដែលកំពុងតែស្វែងរកបាទចង់ទិញបាទរថយន្តម៉ាក Honda CRV បាទឆ្នាំ97ទុកជាលក្ខណៈគ្រួសារបាទឡានមួយគ្រឿងនេះគឺនៅស្រស់ស្អាតមែនទែនទាំងទឹកថ្នាំក៏ដូចជាសាច់ដែកបាទប្រអប់លេខម៉ាស៊ីនគឺធានាជូនបាទក៏នៅអែមមែនទែនបាទសម្រាប់ទឹកថ្នាំបងប្អូនមកឃើញក៏នៅអាឡុងស្រល់តែម្ដងអត់មានស្លេកស្លោះឆ្កូតកន្លែងណាទេបាទជាមួយនឹងផ្លាកលេខខ្ពស់ទៀតបាទភ្នំពេញ 2i7232 បាទប្រភេទឡាន CRV គឺជាប្រភេទឡានលក្ខណៈគ្រួសារបាទគឺទូលាយហើយខ្ពស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទមានសមាជិកគ្រួសារច្រើនឬក៏ប្រកបអាជីវកម្មផ្សេងដឹកអីវ៉ាន់តិចតួចបាទអាចមកមើល CRV បានបាទអាចជាប្រភេទរថយន្តបាទសន្សំសំចៃបាទគឺស៊ីសាំងតិចទេបាទ CRV ឆ្នាំ97គឺស៊ីសាំងតិចទេបងប្អូនបាទជាពិសេសឡានគឺលក្ខណៈខ្ពស់ហើយទូលាយខាងក្នុងផងដែរបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទតាមដានជាមួយបងប្អូន 4-5 នាទីបាទបងប្អូនមកឃើញបាទជាមួយនឹងទឹកថ្នាំក៏ដូចជាពិលបំភ្លឺផ្លូវកមុកជាគៀងភ្លឺផ្លូវកមុកគឺនៅថ្មីតែម្ដងបងប្អូនបាទអត់មានស្លេកស្លោឬឆ្កូតកន្លែងណាទេបងប្អូនមកឃើញបាទនៅថ្មីតែម្ដងទាំងសងខាងបងប្អូនបាទនៅថ្មីតែម្ដងជាមួយនឹងទឹកថ្នាំសាច់ដែកគឺអស់ទោះហើយឡាននេះបងប្អូនបាទជាពិសេសគឺសបកកង់គឺបងប្អូនបានថ្មីទាំង4គ្រាប់តែម្ដងអញ្ចឹងសម្រាប់បងប្អូនបាទដែលទិញឡាននេះគឺចំណេញថវិកាបងប្អូនបាទអត់បាច់ចំណេញកន្លែងណាគឺបងប្អូនចំណេញត្រង់ថាគឺយកទៅគឺមិនបាច់ចំណាយពេលឬក៏ថវិការៀបចំបន្ថែមទៀតទេព្រោះឡាននេះគឺរៀបចំរួចរាល់ជាស្រេចបងប្អូនបាទទាំងកញ្ចក់ទាំងស្រោមពូកទាំងម៉ាស៊ីនទាំងសាច់ដែកគឺស្រស់ស្អាតមែនទែនបាទឡាននេះគឺនៅស្រស់ស្អាតបងប្អូនមកឃើញនៅក្នុងវីដេអូហើយបាទគឺនៅស្រស់ស្អាតហើយជាពិសេសមួយទៀតគឺបាទឯកសារគ្រប់ណាបងប្អូនបាទឯកសារឈៀកពន្ធផ្លូវគឺបងរុយរលអស់ជាស្រេចបាទឈៀក2023ហើយសម្រាប់ពន្ធផ្លូវទៅតែបងរុយរលព្រឹកមាញ់ម្សិលមាញ់ផងដែរបាទអញ្ចឹងបានន័យថាពន្ធផ្លូវគឺ2021រុយរលជាស្រេចអញ្ចឹងឯកសារគ្រប់បងប្អូនអាចមិនបាច់ឈឺក្បាលឬក៏ចំណាយថវិកាផ្សេងទៀតទេបាទអញ្ចឹងឡាននេះបងប្អូនមកឃើញក៏នៅសំណុំស៊ីនតែម្ដងបងប្អូនបាទមានកាងក្រោមទាំងអស់មួយសេតតែម្ដងបាទឡាននេះក៏នៅស្រស់ស្អាតមែនទែនបាទជាមួយនឹងផ្លាកលេខខ្ពស់បាទទឹកថ្នាំបាទជាពិសេសទឹកថ្នាំក៏នៅមួយជុំតែម្ដងបងប្អូនបាទក៏នៅមួយជុំតែម្ដងអញ្ចឹងសម្រាប់អ៊ំពូមីងបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបងប្អូនបាទចាប់អារម្មណ៍ឡានគ្រឿងនេះរស់រានឡើងគឺនៅស្រស់ស្អាតបាទស្រស់ស្អាតមែនទែនបាទធានាជូនឡានគឺសំណុំមូលឡានមូលតែម្ដងគឺអត់មានបុកប៉ះឬក៏ពុកច្រេះទេបាទដោយបងប្អូនឃើញនៅក្នុងវីដេអូហើយបាទខ្ញុំបាទថតអត់មានលាក់លៀមកន្លែងណាទេបាទថតឲ្យបងប្អូនមើលច្បាស់ហើយអស់ចិត្តសម្រាប់មុននឹងសម្រាប់ចិត្តបាទមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់អញ្ចឹងបងប្អូនអាចមើលក្នុងវីដេអូហើយបងប្អូនអាចធ្វើការវិភាគបានហើយបាទអញ្ចឹងខ្ញុំបាទថតអត់មាន edit ឬកាត់តអីទេបងប្អូនបាទគឺថតវីដេអូកាមេរ៉ាស៊ីនតែម្ដងបាទឡាននេះគឺនៅស្រស់ស្អាតបាទសុំកញ្ចក់គឺមេកសរុបដោយអេណុកទេបាទស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់កញ្ចក់ខាងក្រោយមើលក្រោយគឺមានស្រោបដោយត្រឡប់អេណុកផងដែរអញ្ចឹងឡានគឺនៅបាទគឺនៅស្អាតហើយជាពិសេសមានឈ្នួនខាងក្រោមផងដែរបាទឈ្នួនខាងក្រោមបាទឡាននេះគឺស្អាតបងប្អូនហើយលេខលេខកញ្ចក់នៅមកជុំបាទលេខកញ្ចក់នៅមកជុំគឺអត់មានបែកបាក់ទេបាទក៏មានផ្លាស់ប្ដូរកញ្ចក់ទេបាទនៅមកជុំតែម្ដងបាទសម្រាប់ខាងក្នុងដូចបងប្អូនបានជម្រាបខាងដើមបាទរថយន្តប្រភេទ CRV គឺជាប្រភេទលក្ខណៈគ្រួសារបាទជាប្រភេទរថយន្តខ្ពស់ហើយទូលាយខាងក្នុងបាទសម្រាប់បងប្អូនក៏ដូចជាអាជីវករផ្សេងបាទដែលចង់បានទុកដាក់អីវ៉ាន់ឬក៏ជាលក្ខណៈគ្រួសារក៏ត្រូវដែរបាទគឺស្រស់ស្អាតបងប្អូនហើយជារថយន្តប្រភេទសន្សំសំចៃបាទថវិកាដូចជាសាំងប្រេងមកដែរជឺស៊ីសាំងតិចទេបងប្អូនបាទ
បាទ CRV គឺជាប្រភេទរថយន្តលេខអូតូបាទនេះលេខអូតូនៅនឹងកបាទរៀងប្លែកខុសគេបន្តិចសម្រាប់ Corolla ក៏ដូចជា Camry គឺលេខគេនៅកន្លែងនេះបាទតែប្រភេទ CRV គឺនៅកន្លែងនេះប៉ុន្តែងាយស្រួលប្រើប្រាស់ទេបងប្អូនបាទងាយស្រួលប្រើប្រាស់ទេគឺយើងទាញដូចគ្នាបាទអក្សរដូចគ្នាទេ P O E N បាទ D ដូចគ្នាទេបាទអញ្ចឹងសម្រាប់កងតួសាំងដូចជាកងតួគីឡូនៅដំណើរការទាំងអស់ផងដែរបាទសម្រាប់គ្រឿងជួងក្នុងដូចបងប្អូនបានឃើញហើយគឺនៅបាទនៅថ្មីតែម្ដងបងប្អូនអត់មានស្លេកស្លោកឬឆ្កូតកន្លែងណាទេបាទឡាននេះដូចខ្ញុំបានជំរាបខាងដើមបងប្អូនយកទៅគឺចំណេញថវិកាបាទចំណេញថវិកាត្រង់បងប្អូនអត់ខ្វល់រឿងរៀបចំអីបន្ថែមទៀតបាទព្រោះឡាននៅស្អាតសំណុំស៊ីនច្រើនបងប្អូនបាទអញ្ចឹងមិនងាយរោទេបងប្អូនបាទសាច់ដែកទឹកថ្នាំអីនៅមួយជុំតែម្ដងអញ្ចឹងបងប្អូនចាប់អារម្មណ៍រស់រានឡើងឡាននេះគឺនៅសំណុំស៊ីនច្រើនបាទខ្ញុំបានធ្វើការថតបាទគ្រប់ក្លុករលៀតជូនបងប្អូនបាទឥឡូវបងប្អូនបានឃើញខាងមុខហើយបាទនៅខាងក្រោយបាទស្រោមពូកបាទរួចរាល់ទៀតបាទអញ្ចឹងស្រោមពូករួចរាល់បាទជាមួយនឹងសាច់ក្លុករលៀតបងប្អូនបានឃើញបាទនេះខ្ចៅនៅ7ពណ៌តែម្ដងនៅស្អាតអត់ទាន់មានការដោះដូរទេបាទគឺនៅថ្មីតែម្ដងលុករលៀតបាទបងប្អូនឡាននេះគឺនៅថ្មីអញ្ចឹងបងប្អូនបានឃើញនៅក្នុងវីដេអូហើយបាទបងប្អូនអាចវិភាគដឹងហើយបាទឡានគឺនៅស្រស់ស្អាតមែនទែនបាទគ្រឿងជួអីនៅអែមបាទជញ្ជាំងខាងនេះដូចខាងក្រោយដូចគ្នាដែរបាទនៅថ្មីអត់មានស្លេកស្លោកបាក់បែកទេបាទឡានគឺនៅថ្មីមែនទែនមួយនឹងក្លុបកលៀតបងប្អូនមកឃើញបាទឡានបើសិនជាច្រេះបងប្អូនមើលតែដៃទ្វារដឹងហើយបាទព្រោះដៃកន្លែងនេះស្ដើងអញ្ចឹងបងប្អូនអាចមើលដឹងហើយបាទអញ្ចឹងឡានគឺនៅថ្មីអត់មានច្រេះទេបាទក្លុបកលៀតកង់ដូចគ្នាដែរបងប្អូននៅថ្មីមែនទែនបាទខ្ញុំបាននឹងថតបាតក្រោមជូនទៀតបាទសម្រាប់បាតក្រោមគឺនៅអែមបងប្អូននៅសាច់នៅខៀវទៅម្ដងបាទសាច់នៅខ្ចីទៅម្ដងបាទអញ្ចឹងបងប្អូនបានឃើញបាតក្រោមនៅខ្ចីបាទសម្រាប់ខាងក្នុងដូចគ្នាដែរបងប្អូនបាទស្រោមពូករួចរាល់ទាំងមុខទាំងក្រោយអញ្ចឹងបងប្អូនចាំឲ្យទៀតបាទឡានស្រស់ស្អាតបាទកម្ររោបានសាច់ដែកថ្មីរស់រាន់ឡើងបងប្អូនបាទសម្រាប់ព័ត៌មានលម្អិតក៏ដូចជាតម្លៃបាទបងប្អូនដាក់ខាងក្រោមវីដេអូឬពុកម៉ែបងប្អូនបាទចង់ដឹងអាចធ្វើការសាកសួរខ្ញុំបានបាទលេខទូរស័ព្ទខ្ញុំបាទដាក់ខាងក្រោមវីដេអូផងដែរបាទអញ្ចឹងមើលខាងក្រោយបន្តិចបាទសម្រាប់ខាងក្រោយគឺទូលាយមែនទែនបងប្អូនបាទគឺទូលាយប្រភេទ CRV គឺជារថយន្តទូលាយបងប្អូនអាចដាក់ផ្ទុកអីវ៉ាន់បានច្រើនអញ្ចឹងសាច់ជួសាច់អីបងប្អូនមកឃើញបាទគឺនៅថ្មីតែម្ដងអត់មានស្លេកស្លោកអីទេបាទ CRV គឺទូលាយណាស់ខាងក្នុងអញ្ចឹងសម្រាប់បងប្អូនដែលមានសមាជិកគ្រួសារច្រើនបាទអាចចែកចៅ CRV បានបងប្អូនបាទគឺស្រស់ស្អាតហើយទូលាយខ្ពស់អញ្ចឹងបងប្អូនធ្វើដំណើរទីជិតទីឆ្ងាយឲ្យបារម្ភរឿងជប់ផុងកលទ្រូងកលអីទេបាទសាច់ដៃក្លុកក្លៀតបងប្អូនឃើញនៅអែមអត់មានបុកប៉ះទេបាទឡាននេះនៅថ្មីណាស់បាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែបាទដែលចាប់អារម្មណ៍ឡានគ្រឿងនេះរស់រាន់ឡើងបាទគឺនៅថ្មីអញ្ចឹងបន្តតាមដានវីបងប្អូនបាទបន្តិចទៀតខ្ញុំបាទនឹងថតខាងម៉ាស៊ីនជូនម្ដងបាទទឹកថ្នាំក៏នៅអែមមែនទែនបងប្អូនឃើញបាទឡានគឺរៀបចំរួចរាល់ជាស្រេចបាទប្រភេទ CRV ឆ្នាំ97បាទគឺមុខអែមមែនទែនមុខកាចបាទឡាននេះគឺអែមមែនទែនបាទសម្រាប់សាច់ដែកបងប្អូនឃើញបាទនៅអត់ទាស់តែម្ដងបាទនេះគឺជាម៉ាស៊ីនបាទ Honda CRV ឆ្នាំ97បងប្អូនគឺនៅស្អាតនៅថ្មីបាទជាពិសេសគឺនៅក្លុកកលៀតសាច់ធ្នឹមមុខសាច់គល់បូមបាទគឺនៅស៊ីនទាំងអស់តែម្ដងអត់មានប្រវត្តិបុកប៉ះអីទេបាទឡាននេះគឺនៅថ្មីមែនទែនបាទជាមួយនឹងក្លុកកលៀតបាទលេខតួលេខអីនៅច្បាស់បងប្អូនបាទនេះទាំងសងខាងបាទក្លុកកលៀតគឺអត់មានបុកប៉ះទេបងប្អូនបាទខ្ញុំបាទថតបញ្ជាក់ជូនបងប្អូនហើយបាទមើលច្បាស់ទៅបាទអញ្ចឹងបងប្អូនអាចវិភាគបានហើយសម្រាប់ចិត្តមកមើលឡានផ្ទាល់មកបាទអញ្ចឹងម៉ាស៊ីនគឺនៅថ្មីអត់មានលេចប្រេងឬក៏មានប្រវត្តិរុះរើម៉ាស៊ីននេះទេបាទម៉ាស៊ីននៅស្ងួតចេះនៅហាប់ណែនតែម្ដងអត់មានhơiផ្សែងឬក៏អីទេបាទនៅថ្មីតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទរស់រាន់ឡើងបាទនៅស្អាតឡាននេះបាទខ្ញុំបាទធ្វើការថតចែកជូនពុកម៉ែបងប្អូនគ្រប់គីឡូលីត្រជ្រួយហើយបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងមកកាន់លេខខ្ញុំបាទបាន
បាទសម្រាប់លេខទូរស័ព្ទដូចជាតម្លៃបងប្អូនដាក់ខាងក្រោមវីដេអូបាទតម្លៃសមរម្យទេបងប្អូនឡានស្អាតបាទជាចុងក្រោយបាទខ្ញុំបាទក៏សូមអរគុណបាទទៅដល់ពួកម៉ែបងប្អូនតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់បងប្អូនឬជាពួកម៉ែថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរពាក្យថា subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានរបស់រថយន្តមានទឹកថ្មីឬជាម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅមុនគេបាទតម្លៃល្អផងដែរនឹងលោតចូលទូរស័ព្ទដៃបងប្អូនមកគេផងដែរបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណបាទនិងសូមជម្រាបលា